ខ្ញុំពិតជាមិនយល់ថាហេតុអ្វីបានជាតាសុកមានគំនិតអាក្រក់និងប្រើប្រាស់សម្ដីអាក្រក់មកកាន់លោកកូនសិហាខ្ញុំនៅតែឈឺចាប់ចំពោះពាក្យថាហៅលោកកូនសិហាថាអាអាហ្នឹងគឺខ្ញុំពិតជាមានការឈឺចាប់តើតាសុកមានមនោសញ្ចេតនាឬក៏មានគុណធម៌ជាមនុស្សដែរឬទេវាមិនមែនអត់ដើមហេតុអត់រឿងខ្ញុំទៅថតលោកកូនសិហាទេលោកកូនសិហាពីដើមមកកំសត់ណាស់ខ្ញុំបានយកអង្ករ50គីឡូលុយ20ម៉ឺនរៀលទៅប្រគេនព្រះអង្គដោយការឃើញព្រះអង្គកំសត់ហើយខ្ញុំមានប្រាក់តែប៉ុណ្ណឹងខ្ញុំក៏យកទៅប្រគេនព្រះអង្គដែលគិតថាប្រគេនតែម្ដងគឺចប់ហើយប៉ុន្តែដោយព្រះអង្គចេញវិចារមកហើយសួរពីប្រវត្តិខ្ញុំសួរពីប្រវត្តិព្រះអង្គទៅព្រះអង្គប្រាប់ប្រវត្តិមកខ្ញុំទៅថតព្រះអង្គទាំងយំខ្ញុំពេលដែលខ្ញុំកំពុងថតហ្នឹងគឺខ្ញុំយំណានឹកសំណោះអាឡោះអាឡៃកូនគេកូនឯងណាមើលមុខមើលបងប្អូនមើលប្រភពមើលចំមិចសំបីតែលោកមានជំងឺគ្រុនឈាមអត់មានលុយសម្រាប់ទៅពេទ្យទេខ្ញុំទៅហ្នឹងគឺប៉ះទៅស្ទឹងស្ទឹងណាអត់មានលុយទៅពេទ្យទេព្រះអង្គទៅតែឥឡូវនេះឬក៏ការពីខ្ញុំថតមកហ្នឹងមានញាតិញោមពុទ្ធបរិស័ទបានដឹងទៅគឺបានដាក់បច្ច័យហើយចំពោះប្រវត្តិរបស់ព្រះអង្គគឺកំសត់អាយុ3ឆ្នាំអាយុ3ឆ្នាំយើងគិតមើលកូនយើងប៉ុណ្ណាអ្នកដែលធ្លាប់មានកូនដឹងហ៎អាយុ3ឆ្នាំម្ដាយទៅចោលហើយមិនដឹងថាត្រូវតាណាខ្លួនគឺត្រូវទៅនៅជាមួយនឹងព្រះសង្ឃហើយនៅព្រះសង្ឃមិនមែនមានម្ដងថាបួសទេនៅព្រះសង្ឃគឺដោយសារអត់មានកន្លែងនៅនៅជាមួយព្រះសង្ឃទៅព្រះអង្គឡុងសុភ័ក្រក៏គិតថាបើព្រះអង្គឡុងសុភ័ក្រជាសង្ឃហើយលោកកូនសិហាជាប្រសពពិបាកក្នុងការថែទាំអញ្ចឹងឲ្យបួសទាំងអស់ទើបស្រួលថែទាំទើបព្រះអង្គឡុងសុភ័ក្របានបួសទៅបានមកបួសទៅដើម្បីស្រួលថែទាំហ្នឹងហើយបងប្អូនហើយពេលឈឺតប៉ែតអីជិះម៉ូតូបងប្អូនឃើញរូបខាងដើមជិះម៉ូតូជាម៉ូតូខ្លែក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 ហើយម៉ូតូហ្នឹងម៉ូតូដប់ម៉ូតូជួលគេមិនមែនមានម៉ូតូក្នុងវត្តហ្នឹងទេណាហើយលុយព្រះអង្គមាន500សម្រាប់ឆាន់អីចឹងទៅចង្ការអត់មានទៀតហើយរូបរាងកាយប្រកាយរបស់ព្រះអង្គអញ្ចឹងក៏គួរតែតសុកអាណិតអាសូរផងហើយបានសម្ដេចតេជោហ៊ុនសែនបានដឹងពីប្រវត្តិរបស់ព្រះអង្គបានដឹងពីព្រះអង្គសម្ដេចក៏មានសេចក្តីមេត្តាសន្តោសប្រណីដល់ព្រះអង្គហើយខ្ញុំពិតជាសប្បាយចិត្តនៅពេលដែលឃើញព្រះអង្គមានការរីកចម្រើនហើយព្រះអង្គឆ្លាតព្រះអង្គសេហាឆ្លាតទាំងវិចារគឺថាទៅហើយវិចារដាក់មកប្រើពាក្យពេចន៍ផ្សេងផ្សេងដែលគេហៅថាសម្ដីមិនចាក់ទឹកសម្ដីមិនចាក់ទឹកហ្នឹងហើយលើពេលនឹងទៅទៀតនោះគឺថានៅពេលដែលព្រះអង្គបានបច្ច័យមកតិចតួចដំបូងព្រះអង្គរំលឹកគុណទៅដល់អ្នកដែលមានគុណចំពោះព្រះអង្គព្រះអង្គតាមទៅយកលុយ50,000 100,000យកទៅជូនលោកយាយដែលធ្លាប់ងូតទឹកឲ្យព្រះអង្គជាគុណធម៌មួយដែលខ្ញុំគិតថាអូនៅកូនក្មេងគិតដល់អញ្ចឹងណោះមានគំនិតមានគុណធម៌ដល់អញ្ចឹងដឹងគុណដឹងអីណាហើយព្រះអង្គរៀនឆ្លាតដូច្នេះហើយការដែលខ្ញុំមានមនោសញ្ចេតនាអាណិតស្រឡាញ់ព្រះអង្គដូចកូនបកាចឹងគឺថាព្រះអង្គគឺជាបុគ្គលដែលកំសត់ពិតមែនហើយមិនគួរណាតាសុកហៅព្រះអង្គពេញមាត់ថាអាសុំខមាទោសព្រះអង្គខ្ញុំហៅតាមតាសុកលេងសត្វអាសៃហាអាសៃហាអតាសុកហើយតាសុកអត់ខ្លាចចុះនរកទេឬហេតុអីក៏តាសុកមិនមានចិត្តមេត្តាចំពោះកូនក្មេងចំពោះមនុស្សជាតិណាចឹងសូមឲ្យបងប្អូនពុទ្ធបរិស័ទ
vì cha na lơ từng vừa bà ta sọc hay ta sọc chọc tay ta sọc cùng sang bạp cho anh.